ពីតសុំទោសទៅកាន់រូបស្រស់មាសមេប៉ុន្តែរឿងរ៉ាវគ្រប់យ៉ាងមិនហួរទៅហើយប៉ុណ្ណាមិនណាយមកក្រោយនេះមកនឹងថាអូនឈឺចាប់ទៅបងមិនណាយឈឺខត់ទៅភ្នែកអូនដាកំពុងតែស្រក់រំរយដំណក់បំពេញជាអនមេនេះមកមកណាទៀតប្រាក់ខ្លួនឯងត្រូវនៅឲ្យឆ្ងាយពីមាសមេមកត្រូវកាប់ចោលនៅចិត្តស្រឡាញ់ឲ្យប្រែជាសមមិនថាលំបាកប៉ុណ្ណាមកត្រូវតែធ្វើឲ្យបានដើម្បីឲ្យស្នាមញញឹមក៏រយ៉ាងក៏មានជាថ្មីដើម្បីឲ្យស្រីបំភ្លេចរូបបងចង់ប្រាពីថាសុំទោសដែររូបបងបោះបង់រូបមាសស្គួនឲ្យអូនត្រូវឈឺម្នាក់អូនពីបានណាមែនទេចង់ប្រាពីថាសុំទោសតែបងគ្មានឱកាសនិយាយទេបងពិតជាចង់កែប្រែតែហួសពេលហើយចេញពីអូននៅសារទៅភាពអាត្មានិយមគ្រប់ពេលវេលាគឺបងតែងតែគិតពីអារម្មណ៍ខ្លួនឯងជាធំបងមិនខ្វល់ពីអ្វីទាំងអស់មិនថាអូនលុតជង្គង់ហើយយងអងនៅតែនិយាយថាបែកគ្នាទៅទៅបីជាបើអងវល់ថាគុំបងនៅតែយកខោថាខ្លួនឯងចង់ធ្វើអីក៏ត្រូវចង់បែកក៏បែកចង់ត្រូវក៏ត្រូវដោយមិនខ្វល់ពីចិត្តបើប៉ុន្តែនៅក្នុងពេលនេះជាពេលវេលាដែលគ្មានអូននៅគ្រាចុងក្រោយមកត្រូវស្ដាយក្រោយហួសពេលទៅហើយដែលត្រូវប្រាប់ពីថាសុំចង់ប្រាប់ពីថាសុំទោសដែលរូបបងបោះបង់រូបមាសស្គួនឲ្យអូនត្រូវឈឺម្នាក់ឯងអូនពីបងមិនសរសេរក្នុងបទនេះហើយវាក៏ជាពាក្យសុំទោស